ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងខែឧសភាឆ្នាំ2018នេះបាទមកថ្ងៃពុធទី30ថ្ងៃប្រហោះទី31ខែឧសភាគឺខែមេយើងនឹងបើកធ្វើសន្និសីទស្ដីពីបញ្ហាខ្មែរកម្ពុជាក្រៅនៅប្រទេសបារាំងនៅទីក្រុងប៉ារីសសូមជួយឱកាសនេះសូមជួយបងប្អូនយើងជួយទៅបានចូលរួមនៅទីក្រុងប៉ារីសបានផ្កផ្កពីព្រោះប្រទេសបារាំងនេះគឺយើងមានបញ្ហាដូចទៅបែកកម្ពុជាក្រៅឥឡូវយើងបានជ្រៀតចូលទៅដល់បន្ទោលប្រទេសបារាំងវិញហើយយើងខ្ញុំក៏មានការជួយឧបត្ថម្ភពីអង្គការ UNTO នៅទីក្រុងប្រ៊ុកសែលនៃប្រទេសបែលហ្ស៊ិកបែលហ្ស៊ិកគេជួយតាក់ទងឲ្យជាមួយអ្នកនយោបាយអន្តរជាតិទាំងព្រឹទ្ធសភាហៅថា Member European Parliament ទាំង French Senator សមាជិកព្រឹទ្ធសភាបារាំងខ្ញុំបានទៅប្រទេសបារាំងកាលពីខែ10នេះបានចូលជួបគេបានស្ដារទេឥឡូវមានជាកិត្តិយសគេហៅ Guest Speaker ខ្មែរដល់វិញមិនមួយចំនួនគេបានឆ្លើយតបការជួយរបស់យើងហើយនេះជាលើកទី2ហើយដែលសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើសន្និសីទអន្តរជាតិដ៏ធំបន្ទាប់ពីកាលពីឆ្នាំ2006សហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើសន្និសីទអន្តរជាតិមួយស្តីពីសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនៅទីក្រុងឡាអេប្រទេសហូឡង់ដោយមានអ្នកច្បាប់អន្តរជាតិជាច្រើនធ្វើជាវាគ្មិនបកស្រាយអំពីច្បាប់អន្តរជាតិផ្សេងៗដែលទាក់ទងនឹងសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងរបស់ប្រជាជាតិខ្មែរនៅដែនដីកម្ពុជាក្រោមក្រៅពីសន្និសីទអន្តរជាតិប្រតិភូនិងថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកនឹងនាំគ្នាធ្វើដំណើរទៅប្រទេសហូឡង់ដើម្បីចូលពិធីបុណ្យខួប68ឆ្នាំនៃទិវាបាត់បង់ទឹកដីកម្ពុជាក្រោមដែលសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសហូឡង់ទទួលធ្វើជាម្ចាស់ផ្ទះប្រារព្ធនៅក្នុងខែមិថុនាឆ្នាំ2018នេះសូមបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រោមជាចលនាតស៊ូរបស់ប្រជាជាតិខ្មែរក្រោមមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅជុំវិញពិភពលោកធ្វើការតស៊ូដោយសន្តិវិធីដើម្បីស្វែងរកសិទ្ធិសេរីភាពជូនពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមដែលកំពុងតែនៅក្រោមនឹមត្រួតត្រារបស់រដ្ឋាភិបាលយួនកុម្មុយនីសព្វថ្ងៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាសមាជិកនៃអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាងហៅកាត់ថា UNPO ជាសមាជិកនៃនាយកដ្ឋានព័ត៌មានអង្គការសហប្រជាជាតិ UNDPI និងជាសមាជិកនៃវេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII ជាដើមអង្គការការពារអ្នកកសិករគ្មានព្រំដែនអះអាងថាសារព័ត៌មានឯករាជ្យនៅកម្ពុជាកំពុងស្ថិតក្នុងភាពមហន្តរាយអង្គការការពារអ្នកកសិករគ្មានព្រំដែនរបស់បារាំងកាលពីថ្ងៃទី13កុម្ភៈបានចេញរបាយការណ៍មួយក្រោមចំណងជើងថាប្រទេសកម្ពុជាសារព័ត៌មានឯករាជ្យកំពុងស្ថិតនៅក្នុងភាពមហន្តរាយរបាយការណ៍នេះបានលើកឡើងពីប្រព័ន្ធផ្សព្វផ្សាយមួយចំនួនត្រូវរដ្ឋាភិបាលបិទនិងមួយចំនួនទៀតបិទទ្វារដោយខ្លួនឯងសកម្មភាពទាំងនេះត្រូវបានអង្គការការពារអ្នកកសិករគ្មានព្រំដែនចំអល់បង្ហាញថាជាការរៀបចំធ្វើឡើងដោយមនុស្សមួយក្រុមរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងរបាយការណ៍កម្រាស់27ទំព័រអង្គការការពារអ្នកកសិករគ្មានព្រំដែនបានកំណត់សម្គាល់ថាគឺនៅក្នុងអំឡុងខែសីហានិងខែកញ្ញាកាលពីឆ្នាំ2017កន្លងទៅជាពេលវេលាដែលប្រព័ន្ធផ្សព្វផ្សាយខ្លះបានបិទទ្វារដោយរដ្ឋាភិបាលនិងខ្លះទៀតបិទទ្វារដោយខ្លួនឯងក្នុងនោះរួមមានដូចជាកាសែត Cambodia Daily, Vishu Asisari សុទ្ធតែបានប្រកាសបិទទ្វារដោយខ្លួនឯងរីឯស្ថានីយ៍ Vishu ក្នុងស្រុកមួយចំនួនត្រូវបានបញ្ជាឲ្យបិទនិងមួយចំនួនទៀតត្រូវបានដាក់កម្រិតមិនឲ្យផ្សាយបន្តនៅកម្មវិធីព័ត៌មានរបស់ Vishu Asisari, Vishu សំឡេងសហរដ្ឋអាមេរិក VOA និង Vishu សំឡេងប្រជាធិបតេយ្យ VOD អង្គការការពារអ្នកកសិករគ្មានព្រំដែនបានកត់ត្រាថាគ្រាន់តែនៅក្នុងខែសីហានិងខែកញ្ញាប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានប្រមាណ25ស្ថាប័នត្រូវបានបិទឬត្រូវផ្អាកសកម្មភាពផ្សាយតាមរលកធាតុអាកាសចំពោះសកម្មភាពទាំងនេះអង្គការការពារអ្នកកសិករគ្មានព្រំដែនគូបញ្ជាក់ថាវាកើតឡើងក្រោយការបោះឆ្នោតឃុំសង្កាត់ដែលអតីតគណៈបកសង្គ្រោះជាតិទទួលលទ្ធផលប្រកាសប្រកិតនឹងគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះអង្គការការពារអ្នកកសិករគ្មានព្រំដែនយល់ថាលទ្ធផលនេះជាការគំរាមកំហែងដល់អំណាចរបស់លោកហ៊ុនសែន
អង្គការការពារអ្នកកសែតរបស់បារាំងមួយនេះអះអាងថាដោយសារមើលឃើញពីបញ្ហាប្រឈមនេះលោកហ៊ុនសែនត្រូវតែទប់ស្កាត់វាតាមរយៈចំណាត់ការតាមប្រព័ន្ធផ្សព្វផ្សាយចំពោះការលើកឡើងនៅក្នុងរបាយការណ៍នេះលោកអុកកឹមសេងអ្នកនាំពាក្យក្រសួងព័ត៌មានកម្ពុជាបានច្រានចោលច្រានចោលក៏ដោយសារតែលោកមើលឃើញថារបាយការណ៍នេះគ្មានអ្វីថ្មីនោះទេគឺលើកឡើងតែបញ្ហាដដែលៗដើម្បីជាកេងចំណេញផ្នែកនយោបាយតាមលោកអុកកឹមសេងអ្វីដែលបានកើតឡើងគឺរដ្ឋាភិបាលកម្ពុជាអនុវត្តទៅតាមច្បាប់របស់ខ្លួនតែប៉ុណ្ណោះសម្រាប់អ្នកនាំពាក្យរូបនេះស្ថានភាពសារព័ត៌មាននៅកម្ពុជានៅតែមានភាពល្អប្រសើរបើទុកណាមានការបិទទ្វារប្រព័ន្ធផ្សព្វផ្សាយមួយចំនួនក៏ដោយផ្ទុយពីក្រសួងព័ត៌មានកម្ពុជាអង្គការការពារអ្នកកសែតគ្មានព្រំដែនបានរកឃើញថាក្រៅពីប្រព័ន្ធផ្សព្វផ្សាយអ្នកសារព័ត៌មានក៏កំពុងរងការធ្វើទុកបុកម្នេញផងដែរនៅក្នុងប្រទេសកម្ពុជាក្នុងនោះអតីតអ្នកកសែត Cambodia Daily 2នាក់ត្រូវតុលាការចោទប្រកាន់ខណៈអតីតអ្នកកសែតវិស័យអាស៊ីសេរី2នាក់ទៀតកំពុងត្រូវបានឃុំខ្លួននៅក្នុងពន្ធនាគារជាដើមប្រឈមនឹងបញ្ហានេះអង្គការការពារអ្នកកសែតគ្មានព្រំដែនបានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងនិងទម្លាក់ចោលបទចោទប្រកាន់ទៅកាន់អ្នកកសែតទាំងនេះនឹងត្រូវអនុញ្ញាតប្រព័ន្ធផ្សព្វផ្សាយទាំងនោះបើកដំណើរការឡើងវិញក្រៅពីនេះអង្គការការពារអ្នកកសែតគ្មានព្រំដែនក៏បានអំពាវនាវឲ្យអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកប្រទេសជប៉ុននិងសមាគមអាស៊ានជាដើមចាត់វិធានការនានាមកលើរដ្ឋាភិបាលខ្មែរដើម្បីធានាដល់សេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាអាមេរិករិះគន់ថៃករណីចាប់បង្ខំសកម្មជនបកប្រឆាំងម្នាក់មកកម្ពុជាក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថ្មីមួយដោយសម្ដែងការខកចិត្តដែលអាញាធរព្រះរាជាណាចក្រថៃកាលពីថ្មីៗនេះបានចាប់បង្ខំអ្នកភៀសខ្លួនម្នាក់គឺនាងសំសុខាមកឲ្យអាញាធរកម្ពុជានាងសំសុខាត្រូវបាននាំខ្លួនមកកាន់តុលាការខេត្តកំពង់ស្ពឺនៃប្រទេសកម្ពុជាដោយដាក់ឲ្យប្រឈមមុខនឹងទោសព្រំបន្ទាន់ករណីប្រមាថថ្នាក់ដឹកនាំបកកាន់អំណាចដោយយកស្បែកជើងរបស់ខ្លួនគប់លើរូបថតលោកហេងសំរិនប្រធានរដ្ឋសភានិងលោកហ៊ុនសែននាយករដ្ឋមន្ត្រីរបស់កម្ពុជាមាននៅក្នុងស្លាកគណៈបកប្រជាជនកម្ពុជាកាលពីចុងឆ្នាំ2017តាមគេហទំព័រ The Star Online ដែលស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសអាមេរិក Katina Adam បានចុះផ្សាយនៅថ្ងៃទី14ខែកុម្ភៈនេះថាអាមេរិកមានការព្រួយបារម្ភជាខ្លាំងករណីរបស់នាងសំសុខាអាមេរិកនិយាយថាទោះបីនាងទទួលបានឋានៈជាជនភៀសខ្លួនពីអង្គការសហប្រជាជាតិក៏ដោយតែបែរជាត្រូវបានចាប់បង្ខំមកប្រទេសកម្ពុជាវិញអ្នកនាំពាក្យរូបនេះថាករណីនាងសំសុខាធ្វើឲ្យអាមេរិកត្រូវរិះគន់រដ្ឋាភិបាលថៃដែលសម្រេចដូចនេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានឲ្យដឹងកាលពីថ្មីៗនេះថាអាញាធរកម្ពុជាបាននាំខ្លួននាងសំសុខាទៅច្រកអន្តរជាតិប៉ោយប៉ែតតែលោកថាកម្ពុជាមិនបានបង្ខំអាញាធរថៃទេគឺដោយសារនាងសំសុខាប្រើប្រាស់ទឹកថាការអសពលភាពតាមកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយថាសកម្មជនបកប្រឆាំងប្រហែល100នាក់កំពុងស្នាក់នៅប្រទេសថៃដែលពួកគេភៀសខ្លួនបន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កាលពីថ្ងៃអាទិត្យសប្តាហ៍កន្លងទៅនេះលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាបានរៀបចំសន្និបាតប្រចាំឆ្នាំរបស់ខ្លួនដើម្បីបូកសរុបលទ្ធផលការងារឆ្នាំ2017បដូវវេនប្រធានលេខាធិការដ្ឋាននិងលើកផែនការឆ្នាំ2018នៅទីស្នាក់ការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍក្រោយបញ្ចប់សន្និបាតលោកប៊ុនម៉ូនីហៅថៃឡែនដែលទទួលបានការគាំទ្រពីអង្គសន្និបាតឲ្យធ្វើជាលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមសម្រាប់អាណត្តិទី7ឆ្នាំ2018បានផ្ដល់ប័ណ្ណសម្ភារដល់ក្រុមអ្នកសារព័ត៌មានដោយលោកបានបដិញ្ញាចិត្តថានឹងខិតខំបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែសកម្មនិងបន្តរាល់សកម្មភាពការងារឬគម្រោងផែនការណាដែលមិនទាន់សម្រេចពីប្រធានចាស់និងយកមកអនុវត្តនៅក្នុងឆ្នាំខាងមុខប្រកបដោយប្រសិទ្ធភាពខ្ពស់ចាស់តទៅនេះសូមលោកអ្នកស្ដាប់កិច្ចសម្ភារនេះដូចតទៅក្នុងអាណត្តិចាស់របស់លោកសឿនជំជួរថាបងសង្កេតឃើញថាអភិវឌ្ឍយ៉ាងណាខ្លះតាមពពួរលេខាធិការអង្គការសង្គមបានក្នុងអាណត្តិកាលកន្លងហើយរបស់លោកសឿនជំជួរដែលគាត់បានធ្វើប្រធានលេខាធិការដ្ឋានសម្រាប់ឆ្នាំ2017ខ្ញុំឃើញថាសកម្មភាពដែលគាត់បានធ្វើកន្លងមកនេះមានផលវិជ្ជមានច្រើន
ដែលគាត់បានបង្ហាញនៅក្នុងការរបស់លេខារបស់មហាសន្និបាតក្នុងថ្ងៃហ្នឹងអ្វីដែលគាត់ធ្វើបានក្នុងពេលកន្លងហើយនេះគឺបានផ្សារភ្ជាប់ជាមួយនឹងអង្គការជាតិអន្តរជាតិហើយនឹងអង្គការសង្គមផ្សេងៗទៀតព្រមទាំងបានឆ្លើយតបទៅតាមអ្វីនៃការចង់បានរបស់បងប្អូនផ្នែកកម្ពុជាក្រមជាពិសេសគាត់បានរៀបចំដោះស្រាយនូវបញ្ហាគោលគោលជាច្រើនដល់បងប្អូនផ្នែកកម្ពុជាក្រមដែលប្រជុំនៅក្នុងប្រតិកម្មអាចកម្មជាក៏ដូចជាទូទាំងទាំងមុខបច្ចុប្បន្នសមាគមមានការប្រជុំមុខបីពួកអាជ្ញាធរបាទផ្សេងផ្សេងដែលធំពោះបញ្ហារឿងសមាគមមើលទៅដូចមិនមានការប្រជុំជាមួយនឹងអាជ្ញាធរទេវាព្រោះអាជ្ញាធរគាត់នឹងមានការយុបយលដែរចំពោះអង្គការសមាគមយើងព្រោះគាត់យល់ថាបើសិនជាសមាគមដែលយើងមានច្បាប់ទម្លាប់រឹងមាំច្បាប់ទម្លាប់ត្រឹមត្រូវទៅតាមអ្វីនៃច្បាប់របស់រដ្ឋាភិបាលកម្ពុជាក៏អនុញ្ញាតឲ្យយើងអនុវត្តតាមនោះប្រហែលជាមានបញ្ហាអីចោតជាមួយអាជ្ញាធរនៃព្រះរាជាណាចក្រកម្ពុជាឡើយប៉ុន្តែចំពោះសកម្មភាពមួយចំនួនយើងឃើញថាអាជ្ញាធរមូលដ្ឋានឬក៏រដ្ឋាភិបាលដែលគាត់មិនបានសបស្រាយទូលំទូលាយនៅអ្វីដែលជាស្ដីប្រជុំរបស់ផ្នែកក្រមនោះគឺមានបញ្ហាមួយចំនួនសម្រាប់ពួកគាត់តែប៉ុណ្្នឹងទេប៉ុន្តែឲ្យវាប្រជុំជាទូទៅគឺអត់មានទេបញ្ហាប្រជុំគឺបញ្ហាអ្វីខ្លះមកបញ្ហាប្រជុំគឺជាបញ្ហាសំខាន់សំខាន់គឺបញ្ហាចម្បងគឺការរស់នៅរបស់ពួកគាត់នេះដែលពាក់ព័ន្ធជាមួយនឹងឆាត់ស្នាមគាត់រស់នៅកម្ពុជានោះគាត់ពុំមានគឺថាពុំបានដឹងពុំបានយល់ឬក៏ខ្វះលទ្ធភាពដើម្បីធ្វើកិច្ចការងារទាំងអស់ហ្នឹងអញ្ចឹងគឺថាគាត់ទៅប្រជុំនឹងការរស់នៅរបស់គាត់ទូឡាគាត់រស់នៅខ្លះ10 20ឆ្នាំអញ្ចឹងក៏ទូឡាអត់មានលិខិតស្នាមឲ្យតាមទៅជាពលរដ្ឋស្លាប់ច្បាស់នៅក្នុងប្រតិកម្មអាចកម្មវិធីទេអញ្ចឹងគឺបញ្ហាប្រជុំមកពួកគាត់គឺបញ្ហាទាំងអស់ហ្នឹងបញ្ហាមួយទៀតដែលជាបញ្ហាចម្បងច្បល់ទូឡាគាត់មានលិខិតស្នាមដែរក៏ប៉ុន្តែលិខិតស្នាមទាំងអស់នោះអាជ្ញាធរមូលដ្ឋានឬក៏រាជរដ្ឋាភិបាលគាត់មិនបានដឹងពីខ្លឹមសារនៃលិខិតនឹងក៏គាត់មិនបានទទួលស្គាល់ថាផ្នែកកម្ពុជាក្រមនឹងវាមានលក្ខណៈស្របច្បាប់ប៉ុណ្ណាគាត់អត់និយាយថាគាត់មិនបានយល់មិនបានពីចម្ងល់ផ្នែកខាងកាត់ស្នាមមិនស្គាល់អាណត្តិរបស់បងឆ្នាំ2018តាមបងកាត់ខំយ៉ាងណាបំពេញក្របខណ្ឌពេញឲ្យបងប្អូនផ្នែកកម្ពុជាក្រមនេះនឹងមានសិទ្ធិនឹងថាការបោះអនុបានការស្នាក់នៅឲ្យស្របស្របឬមួយយ៉ាងណាបាទអានឹងជាចំណុចស្នូលដែលពួកខ្ញុំនឹងរៀបចំធ្វើការតស៊ូមតិទៅតាមរយៈនៃអង្គការផ្សេងៗរួមសហការជាមួយនឹងអង្គការជាដៃគូហើយនឹងអ្វីដែលមានបញ្ហាខ្លួនឡើងគឺពួកខ្ញុំនឹងយកបច្ចុប្បន្នទាំងអស់នេះទៅពិភាក្សាគាត់ស្នើសុំដល់រាជរដ្ឋាភិបាលឲ្យជួយធ្វើកិច្ចការងារទាំងអស់នោះដើម្បីដោះស្រាយដល់បញ្ហាបងប្អូនជាតិក្រោយទៀតសម្រាប់អាណត្តិបងបីនៅតើបញ្ហាដំណាក់ទីរវាងអង្គការសមាគមផ្នែកក្រមជាមួយរដ្ឋាភិបាលតើបងមានថាយកចិត្តទុកដាក់យ៉ាងម៉េចឬមួយមានដំណាក់ដំណងដើម្បីអាណត្តិថ្មីរបស់បង2018នេះជាចំណុចសំខាន់ព្រោះផ្នែកកម្ពុជាក្រមចូលថារដ្ឋាភិបាលគឺជាអគិតម្ដាយរបស់យើងខ្ញុំហើយអញ្ចឹងរដ្ឋាភិបាលកាលណាបើគាត់មានជាបកដៅបើយើងនិយាយតាមបែបម្យ៉ាងថាគាត់មានព្រមអវិជ្ជាធមមានការស្រឡាញ់អាណិតអសូរដល់បងអូនខ្មែរកម្ពុជាក្រមនោះគឺជាហេតុធ្វើឲ្យពួកខ្ញុំមានភាពបកដៅអញ្ចឹងគឺពួកខ្ញុំតែងតែសហការជាមួយគាត់ពីបានដូចជាគាត់នឹងឪពុកម្ដាយរបស់ពួកខ្ញុំអញ្ចឹងអញ្ចឹងគឺពេលដែលរដ្ឋាភិបាលលោកមានការអនុគ្រោះប៉ុណ្ណាពួកខ្ញុំនឹងរៀបចំផែនការបែបនោះដើម្បីឲ្យស្របទៅតាមអ្វីដែលរាជរដ្ឋាភិបាលអនុញ្ញាតនឹងស្របទៅតាមតែខណ្ឌទទួលទៅតាមរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាបាទកន្លងមកសមាគមអង្គការស្មារតីក្រមតែបានដាក់អនុញ្ញាតទៅក្រសួងការបរទេសទីឲ្យមានការមិនគោរពសិទ្ធិមនុស្សតាមមានការឆ្លើយតបរបស់រដ្ឋាភិបាលនៅកម្ពុជាមិនបាទតាមពិតគឺពួកខ្ញុំធ្វើបានស្នើទៅខាងក្រសួងការបរទេសនឹងដើម្បីឲ្យពួកគាត់នឹងផ្ញើលិខិតនឹងទៅដល់រដ្ឋាភិបាលវៀតណាមនោះឲ្យគាត់ដោះស្រាយនឹងបញ្ហាសិទ្ធិមនុស្សផ្សេងផ្សេងដល់បងប្អូនខ្មែរកម្ពុជាក្រមរបស់នៅក្នុងមិត្តភូមិនោះប៉ុន្តែយើងឃើញថារដ្ឋាភិបាលទោះបីជាគាត់មិនបានឆ្លើយតបយើងជាវិជ្ជមានបែបណាយើងមិនដឹងទេប៉ុន្តែគាត់បានទទួលនៅញ៉ាត់ដែលយើងបាន
ដាក់ជូនរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលបញ្ញើជូនទៅឲ្យខាងរដ្ឋាភិបាលវៀតណាមប៉ុន្តែវៀតណាមរដ្ឋាភិបាលវៀតណាមឆ្លើយតបបែបណាមានផលអវិជ្ជមានច្រើនដែរដែលមិនបានឆ្លើយតបពួកខ្ញុំនឹងស្របទៅតាមអ្វីដែលពួកខ្ញុំចង់បានពួកខ្ញុំចង់ដឹងយ៉ាងឬនៅស្ថានភាពដែលរាជអាញាធិបតេយ្យវៀតណាមបានធ្វើទុកបុកម្នេញដល់បងប្អូនខ្មែរកម្ពុជាក្រមនៅនៅលើមេត្តាភូមិរបស់ខ្លួននោះបាទជាសំណួរចុងក្រោយខ្ញុំចង់សួរបងថាសមាគមខ្មែរកម្ពុជាក្រមធ្វើកម្មវិធីអ្វីໄວគឺតែតែមានការមកចូលរួមពីសមាគមមួយចំនួនដូចសមាគមរបស់សិក្ខាសមាគមប្រសាទរបស់ព្រះអង្គអាចថាសមាគមរបស់យើងយ៉ាងម៉េចហើយអាចថាថ្មីនេះរបស់បងថាបងគប់សំសមាគមអាចចូលរួមអស់គ្នាយ៉ាងម៉េចបាទនឹងថាជាគោលដៅរបស់លេខាធិការដ្ឋានហើយនឹងជាទិសដៅរបស់ខ្ញុំដែលទទួលបន្ទុកជំនួយជាប្រធានលេខាធិការដ្ឋានថ្មីនេះខ្ញុំនឹងស្នើទៅដល់អង្គការដែលជាសមាជិកបលិខាធិការដ្ឋាននោះដើម្បីឲ្យពួកគាត់នឹងចូលធ្វើកិច្ចការសហការជាមួយយើងដើម្បីបម្រើផលប្រយោជន៍រួមក៏ប៉ុន្តែយើងមិនអាចឆ្នៃពួកគាត់ថាបែបណានៅឡើយទេព្រោះយើងមិនដឹងថាហេតុអីបើគាត់មិនចូលហេតុអីបានគាត់អសកម្មអញ្ចឹងខ្លួនណាគាត់មានវិបត្តិផ្ទៃក្នុងឬក៏មានបញ្ហាកើតឡើងអានោះគឺយើងមិនបានដឹងសក្ដិពីគាត់ទេណាប៉ុន្តែក្នុងអាណត្តិថ្មីនោះប្រហែលជាពួកខ្ញុំរៀបចំយុទ្ធសាស្ត្រមួយដើម្បីទៅសួរសុខទុក្ខគាត់ទៅសំដែងនូវភាពកក់ក្ដៅជាមួយនឹងគាត់ហើយឲ្យដឹងថាពួកគាត់មានបញ្ហាប្រឈមនឹងស្រួលដែលយើងធ្វើការដោះស្រាយរួមគ្នាបាទហើយយើងដឹងពីហេតុផលនៃការមិនចូលរួមរបស់គាត់ដែរអរគុណច្រើនបងបាទអរគុណអរគុណចាំលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំផៃសុចិត្តាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា